ាទសូមជម្រាបសួរពុកម៉ែបងប្អូននិងជួនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះខ្ញុំបាទវ៉យវិញថៃធ្វើបទបង្ហាញអំពី TV Online ដែលបង្ហាញអំពីក្រុមហ៊ុន RF Tree World ដែលជាក្រុមហ៊ុននាំចូលរុក្ខឱសថទេពគឺជាឱសថព្យាបាលជំងឺគ្រប់វ័យយើងយល់ឃើញថានាសម័យបច្ចុប្បន្ននេះលោកតាលោកយាយបងប្អូនទាំងអស់គឺពោពេញទៅដោយអាការៈរោគគ្រប់គ្នាទាំងអស់ទាំងខ្ញុំបាទផងដែរប៉ុន្តែរុក្ខឱសថទេពនេះនឹងនាំមកព្យាបាលបងប្អូនលោកតាលោកយាយទាំងអស់គ្រប់ជំងឺយើងបានមើលឃើញថាលោកតាលោកយាយនៅតាមមូលដ្ឋានស្រុកឈឺសន្លាក់ដៃជើងលើឈាមឡើងជាតិស្ករឡើងជាតិខ្លាញ់ផ្សេងៗរហូតដល់លោកតាលោកយាយខ្លះជិះរទេះរុញរយៈពេលជាយូរឆ្នាំមកហើយនៅតែរុក្ខឱសថទេពនេះព្យាបាលលោកតាលោកយាយបងប្អូនជាដូចបំណងត្រឹមតែ2ទៅ3ខែតែប៉ុណ្ណោះដូច្នេះថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពាក្យប៉ុនតនឹងបទសម្ភាសលោកតាលោកយាយនៅតាមមូលដ្ឋានស្រុកដើម្បីឲ្យបងប្អូនជន់រំជាតបានឃើញថាតើរុក្ខឱសថទេពនេះពិតជាឱសថដែលប្រកែដូច TV Online និងខ្ញុំបានរៀបតួផ្ទាល់ដែរឬទេសូមអរគុណរីសួរទៅដល់ពុកម៉ែបងប្អូនដែលទស្សនាតាមប្រព័ន្ធផ្សព្វផ្សាយ Facebook បាទរីសួរទៅដល់បងប្អូនដែរបងបាទព័ត៌មានបានលើកថាបងបានជាសះស្បើយដោយការព្យាបាលជាមួយនឹង Cream Formex 3គឺជារុក្ខឱសថរបស់យើងបាទបាទអញ្ចឹងសូមអនុញ្ញាតបងរៀបរាប់ពីឈ្មោះហើយនិងអាសយដ្ឋានបងផងដែរបងបាទខ្ញុំបាទឈ្មោះធួនបាទឈ្មោះធួនតែក្នុងជីហៅធួនណាបាទក្នុងជីជាតិហៅកងសរិនខ្ញុំរស់នៅក្នុងភូមិក្តីចាស់សង្កាត់បាក់ខែងខណ្ឌជលយងវ៉ារាជធានីភ្នំពេញបាទអរគុណអញ្ចឹងកន្លងមកតើបងជួយជម្រាបថាមុននឹងប្រើ Cream Formex 3តើបងមានបញ្ហាសុខភាពអីខ្លះបងបានព្យាបាលណាខ្លះបងជួយជម្រាបទួតតងប្រវត្តិខ្លះបងណាបាទបាទបាទអញ្ចឹងខ្ញុំអរេងមានបញ្ហាសុខភាពបាទពីបញ្ហាសុខភាពដោយសារខ្ញុំនេះបានទៅថតនៅពេទ្យអរេងធំណាបាទអញ្ចឹងពីខ្ញុំនិយាយពីដើមហេតុបន្តិចបាទដើមហេតុមកកាលដំបូងខ្ញុំនៅធ្វើការផ្ទះការងារវាធ្ងន់ធ្ងរណាស់បាទចេញពីធ្វើការរត់មកវិញខ្ញុំមកធ្វើការងារនៅផ្ទះហ្នឹងដូចជាចាក់បកូលចាក់លូចាក់អីអញ្ចឹងខ្ញុំជួយលើកកម្មករលើកអីអញ្ចឹងទៅវាធ្ងន់បាទអញ្ចឹងវាបណ្ដាលឲ្យឈឺយើងអត់ដឹងមូលហេតុអីកាលដំបូងចេះតែឈឺហើយចុករួយមកដល់កញ្ចឹងកឈឺចុកនៅហ្នឹងចេះយើងចេះឆ្ងល់ថាឲ្យលូវាលើឈាមឲ្យចុករួយចុករួយលើថ្នាំលើឈាមជុំងាស់មួយថ្ងៃពីរគ្រាប់មកគប់ពីគប់ពេលណាវាធ្វើຕົកដល់ពើក្រោយមកស្រាប់ទៅបានយូរយូរទៅឈឺខ្លាំងមែនតើយើងងើបអត់រួចពីកទេហ្មងហើយអញ្ចឹងយើងភ័យយើងមិនដឹងថាវាមូលហេតុអីឯងក៏ទៅដល់ពេទ្យពីអ្នកប្រពន្ធទៅពេទ្យធំទៅពេទ្យធំបាទទៅដល់គេពេទ្យគេស្កេនគេអីចូលម៉ាស៊ីនស្កេនអីអញ្ចឹងរួចទៅបានគេឃើញថាយើងគៀបតសៃឆ្អឹងកងបាទឆ្អឹងកងបាទហើយដល់អញ្ចឹងយើងឈឺខ្លាំងមែនតើសូមបីតងាកកកងាកអីងាកអត់រួចទេអូបាទអញ្ចឹងបានពេទ្យគាត់បញ្យលប្រាប់ថាយើងបើសិនជាចាក់ថ្នាំគឺអស់ច្រើនដែរមួយមជុលគឺ100ជាងហើយបើវះកាត់គឺអស់រាប់ម៉ឺនដែរហើយបាទអញ្ចឹងខ្ញុំនេះអត់លុយអេតអីផងក៏ភ័យបារម្ភខ្លាំងដែរថាចំណាយអស់ដល់រាប់ម៉ឺនប៉ុន្តែគ្រាន់ថាវាយើងឈឺយើងតស៊ូណាបាទអញ្ចឹងយើងដំបងគាត់ថាដំបងឲ្យយើងលើកឆ្នាំសិនណាបើលើកវាមិនបាត់មានអីតើទៅវះកាត់ទេបាទអញ្ចឹងគាត់សេអត់ដល់ណងឲ្យយើងលើកឆ្នាំជំហានទី1យើងគាត់ឲ្យលើកមួយខែលើកមួយខែអញ្ចឹងទៅវារៀងអន់តិចណាបាទហើយបានក្រោយខ្ញុំទៅទិញបន្ថែមកន្លះខែទៀតបាទលើកទៅវារៀងអន់ដែរប៉ុន្តែវាយើងធ្វើការបានប៉ុន្តែដល់ពេលយើងលើកធ្ងន់ដល់ក្រោយមក3 4ខែក្រោយមកវាទៅទៀតខ្លាំងលើដើមទៀតបាទខ្លាំងលើដើមទៀតក៏
ខ្ញុំទៅពេទ្យនឹងភាសាទៀតបាទទៅពេទ្យទៅលើកឆ្នាំលើកអីចឹងប៉ុន្តែដល់ពេលនេះម្ដងដល់បងប្អូនខ្ញុំធ្វើការនៅនាការហ្នឹងគាត់ប្រាប់ថាអូមានបងប្អូនមិត្តភក្តិគាត់ឈឺដូចខ្ញុំចឹងដែរថាគៀបតសៃឆ្អឹងកងអីចកេះស្មាយចឹងដូចគ្នាគាត់ទៅព្យាបាលនៅវៀតណាមទៅសិង្ហបុរីគាត់អស់ជាង100,000ហើយថាមកវិញនៅតែចឹងដល់ក្រោយម